សំឡេងសង្គមស៊ីវិលសំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមកម្មវិធីសិទ្ធិមនុស្សមានគោលបំណងចង់បានសង្គមមួយមានការគោរពសិទ្ធិមនុស្សនិងច្បាប់កម្មវិធីនេះរៀបចំដោយសមាគមអាត់ហុកសហការជាមួយអង្គការ Confrel ជំរាបសួរប្រិយមិត្តអ្នកស្ដាប់ទីមេត្រីនៅពេលបន្តទៀតនេះកម្មវិធីសិទ្ធិមនុស្សនិងពិភាក្សាប្រធានបទសិទ្ធិចូលរួមបាតុកម្មតើសិទ្ធិធ្វើកោតកម្មនិងសិទ្ធិធ្វើបាតុកម្មដោយសន្តិវិធីត្រូវយកមកអនុវត្តនៅក្នុងក្របខ័ណ្ឌច្បាប់ហើយឬនៅបើលោកអ្នកមានជាសំណួរមតិយោបល់ឬចង់ចែករំលែកបទពិសោធន៍សូមទូរស័ព្ទមកកាន់លេខ0615443398 0243337និង0157241រនសុស្ដីប្រិមិត្តអ្នកស្ដាប់ VOC ជាទីមេត្រីកម្មវិធីសិទ្ធិមនុស្សដែលរៀបចំដោយសមាគមអាថុកសម្រាប់ថ្ងៃនេះដែរគឺថ្ងៃអង្គារ5រោចខែស្រាបឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី20ខែសីហាឆ្នាំ2019សមាគមអាថុកតែងតែលើកយកប្រធានបទពាក់ព័ន្ធទៅនឹងសិទ្ធិរបស់ប្រជាពលរដ្ឋដែលជាមូលដ្ឋានសំខាន់នៅក្នុងប្រទេសដែលប្រកាន់យកនៅរបបប្រជាធិបតេយ្យគឺការចូលរួមសំខាន់ណាស់ពីប្រជាពលរដ្ឋដើម្បីឲ្យអាញាធិបតេយ្យដែលលោកមានសមត្ថកិច្ចក្នុងការកាតព្វកិច្ចក្នុងការដោះស្រាយជូនប្រជាពលរដ្ឋប៉ុន្តែកន្លងមកយើងហាក់ដូចជាឃើញនៅពេលដែលប្រជាពលរដ្ឋមានបញ្ហានៅពេលដែលគាត់ទៀមទាឬគាត់តវ៉ាឃើញអាញាធិបតេយ្យដូចជាបក្រាបច្រើនជាងការដោះស្រាយដូច្នេះហើយបានជាអ្វីដែលជាចម្ងល់ឬមួយក៏អ្វីដែលមិនយល់យើងចង់ឲ្យប្រជាពលរដ្ឋយើងយល់ដឹងទាំងអស់គ្នាទាំងអាញាធិបតេយ្យយល់ដឹងទាំងអស់គ្នាឲ្យចេះប្រើប្រាស់សិទ្ធិនឹងទៅតាមក្របខ័ណ្ឌនៃច្បាប់ដែលមានចែងនៅក្នុងជាពិសេសនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាយើងហើយនៅក្នុងនោះដែរយើងមើលនៅក្នុងមាត្រា37ដែលចែងពាក់ព័ន្ធទៅនឹងសិទ្ធិកោតកម្មនិងបាតកម្មដោយអហិង្សាត្រូវតែមានការដំណោះស្រាយហើយបេសកកម្មរបស់សមាគមអាថុកគឺចង់បានសង្គមមួយដែលមានការគោរពសិទ្ធិមនុស្សនិងច្បាប់ហើយប្រធានបទថ្ងៃនេះដែរគឺយើងយកសិទ្ធិ
ចូលរួមបាតកម្មនៃក្នុងនោះគឺយើងមានវាគ្មិន2រូបគឺទី1លោកអំសម្អាតជំរាបសួរបាទលោកអំសម្អាតគឺជាមន្ត្រីនាយករងផ្នែកឃ្លាំមើលសិទ្ធិនោះនៃអង្គការលីកាដូបាទទី2គឺលោកសំទិតសិហាដែលជាមេធាវីនៃប្រចាំសមាគមអត់ហុកហើយសម្របសម្រួលដល់ខ្ញុំបាទជីសុកសានអ្វីដែលជាបញ្ហាហើយនៅប្រទៀងប្រទឹះគ្នាវាគឺជាចំណល់មួយដែលអ្នកនយោបាយពេលខ្លះគាត់ធ្វើនយោបាយប្រជាពិធដ្ឋគាត់អាចបានបកស្រាយឲ្យប្រជាពលរដ្ឋយល់ដឹងច្បាស់ឯងនៅក្នុងប្រទេសកាន់របបប្រជាធិបតេយ្យនៅពេលដែលមានបញ្ហាកើតឡើងមកគឺអ្នកនយោបាយគេតែងតែជួបគ្នាទៅចែកគ្នាវិភាសាគ្នាដូចទៅធ្វើពិធីតុកមូលដើម្បីឲ្យប្រជាជនយល់ដឹងទាំងអស់គ្នាអត់ឲ្យទម្លាក់កំហុសដាក់គ្នាទេលើកឧទាហរណ៍ថាសម្រាមពេញទីក្រុងធ្វើឲ្យស្អាតចឹងគេឲ្យមានការចូលរួមពីគ្រប់ស្ទាប់វណ្ណៈចឹងដើម្បីដោះស្រាយឲ្យបញ្ហាដីធ្លីបញ្ហាដីធ្លីដែលមានវិវាទកើតឡើងអីចឹងគេរដ្ឋាភិបាលគេលើកឡើងមកហើយរដ្ឋាភិបាលយើងក៏យល់ក៏ដឹងដែរថាវាមានបញ្ហាហើយបានលោករដ្ឋាភិបាលគាត់បង្កើតគណៈកម្មការគ្រប់លំដាប់ណាស់ណាតាំងពីគណៈជាតិគណៈក្រមជាតិគណៈអីហ្នឹងដើម្បីជួយដោះស្រាយហ្នឹងហើយប៉ុន្តែអ្វីដែលយើងមិនទាន់អាចដោះស្រាយបានគឺថាប្រហែលជាការផ្ដល់សិទ្ធិផ្ដល់អំណាចដល់គេហៅថាថ្នាក់ក្រោមជាតិនឹងមិនទាន់ពេញលេញគេគ្រាន់តែមានចែកនៅក្នុងច្បាប់ប៉ុន្តែការអនុវត្តជាក់ស្ដែងគឺនៅមានកម្រិតដូច្នេះហើយបានជាសមាគមបដហុកតែងតែយកសិទ្ធិសំខាន់ដែលជាមូលដ្ឋានដែលប្រជាពលរដ្ឋកំពុងតែប្រើប្រាស់សប្តាហ៍ថ្ងៃហ្នឹងយកមកពិភាក្សាឬមួយក៏បកស្រាយឬមួយក៏ស្រាយនៅចម្ងល់ទាំងឡាយដើម្បីកុំឲ្យមានការចោតទម្លាក់កំហុសទៅលើភាគីណាមួយនៅពេលដែលយើងលើកឧទាហរណ៍ថាប្រជាពលរដ្ឋទទួលរងនៅការរំលោភបំពានពីសំណាក់អ្នកដែលមានអំណាចឬអ្នកមានលុយនៅពេលដែលគាត់មកទាមទារឲ្យរកយុត្តិធម៌ជូនគាត់អញ្ញាធម៌អ្នកដែលមានសមត្ថកិច្ចមិនបានដោះស្រាយជូនគាត់បែរទៅជាបក្រាផងគាត់ទៅគាត់នឹងវារងគ្រោះពីត្រួតអញ្ចឹងហើយបានដើម្បីឲ្យអស់ចម្ងល់នេះគឺយើងចង់ពិភាក្សាអំពីថាសិទ្ធចូលរួមបាតកម្មហ្នឹងគឺជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងដែលប្រកាន់នៅរបបប្រជាធិបតេយ្យសិទ្ធចូលរួមកោតកម្មបាតកម្មដោយសន្តិវិធីមានចែងនៅក្នុងច្បាប់ប៉ុន្តែអនុវត្តបានស្មើគ្នាទាំងពលរដ្ឋទាំងអាជ្ញាធរតែកន្លងមកយើងមើលឃើញអាជ្ញាធរគិតតែពីអនុវត្តច្បាប់នៅពេលណាដែលមានបញ្ហាកើតឡើងគឺគាត់ដឹងតែអនុវត្តច្បាប់ឯប្រជាពលរដ្ឋគាត់នៅពេលដែលមានបញ្ហាកើតឡើងគាត់ទាមទារសិទ្ធិរបស់គាត់អញ្ចឹងតើយើងធ្វើម៉េចដើម្បីសម្របសម្រួលឬមួយក៏ដោះស្រាយហាក់ដូចជានៅមានកម្រិតប៉ុន្តែសម្រាប់បរិបទសង្គមយើងសប្តាហ៍នេះគឺសិទ្ធធ្វើបាតកម្មដើម្បីទាមទារឲ្យអាជ្ញាធររដ្ឋឬមួយក៏អ្នកទទួលខុសត្រូវមានកាតព្វកិច្ចក្នុងការចូលរួមដោះស្រាយដូច្នេះហើយខ្ញុំចង់ឲ្យលោកអំសម្បត្តិតែលោកធ្វើការងារខាងសិទ្ធិមនុស្សហើយលោកតាមដាននៅរាល់សកម្មភាពដែលបាតកម្មកន្លងមកតើធ្វើម៉េចដើម្បីឲ្យបញ្ជាឲ្យបាននៅពេលដែលពលរដ្ឋគាត់ធ្វើបាតកម្មហើយតើមានយន្តការឬលក្ខខណ្ឌអ្វីដើម្បី
សម្របសម្រួលដោះស្រាយដើម្បីជួយគាត់ជាពិសេសកតាបកិច្ចរបស់អាជ្ញាធរនៅពេលដែលឃើញប្រជាពលរដ្ឋមកទាមទារបារកម្មតើធ្វើយ៉ាងម៉េចបាទបាទសូមអរគុណលោកសុកសានដែលជាអ្នកសម្របសម្រួលហើយសូមគោរពលោកសត្វទឹកសេហាដែលជាមេធាវីហើយសូមគោរពបងប្អូនជនរួមជាតិអ្នកស្ដាប់វត្ថុសម្លេងសង្គមស៊ីវិលជាទីគោរពបាទបាទដោយលោកសុកសានលើកឡើងហើយថាសិទ្ធធ្វើបាតកម្មឬក៏កោតកម្មដោយសន្តិវិធីនេះវាជាមូលដ្ឋានគ្រឹះមួយនៃសង្គមលទ្ធិប្រជាធិបតេយ្យពីព្រោះសិទ្ធនឹងវាផ្សារភ្ជាប់ទៅនឹងសិទ្ធសេរីភាពក្នុងការបញ្ចេញមតិបាទអញ្ចឹងតកតងនឹងបញ្ហានេះគឺនៅក្នុងសង្គមលទ្ធិដែលប្រកាន់លទ្ធិប្រជាធិបតេយ្យហ្នឹងគឺការធ្វើបាតកម្មកោតកម្មដោយសន្តិវិធីនេះគឺជាការមួយដែលពលរដ្ឋមិនថាបំពេញនៅកតាបកិច្ចនិងសេរីភាពជាមូលដ្ឋានរបស់គាត់ណានៅក្នុងការទៀមទាឬក៏ការបញ្ចេញមតិឲ្យរដ្ឋាភិបាលឬក៏អ្នកដែលពាក់ព័ន្ធស្ថាប័នពាក់ព័ន្ធហ្នឹងបានដឹងបានឮក្នុងការយកទៅពិចារណាក្នុងការដោះស្រាយទៅតាមសំណូមពរឬក៏តាមការទៀមទារបស់ប្រជាពលរដ្ឋហ្នឹងហើយយើងឃើញថាសិទ្ធធ្វើបាតកម្មនិងកោតកម្មដោយសន្តិវិធីនេះគឺប្រទេសកម្ពុជាយើងមានរដ្ឋធម្មនុញ្ញដោយលោកសំសាននិយាយថាមាត្រា37ដែលចែងចែងអំពីសិទ្ធធ្វើកោតកម្មនិងបាតកម្មដោយសន្តិវិធីហើយម្យ៉ាងទៀតប្រទេសយើងបានផ្ដល់សច្ចាប័នទៅលើកតតិកាសញ្ញាស្ដីអំពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលនៅក្នុងកតតិកាសញ្ញាហ្នឹងគឺគេចែងអំពីសិទ្ធិក្នុងការជួបប្រជុំនិងធ្វើបាតកម្មនៅក្នុងមាត្រា21បាទអញ្ចឹងតកតងនឹងបញ្ហានេះបើយើងមើលនៅប្រទេសកម្ពុជាខ្ញុំឃើញថាច្បាប់នេះវាមានពីរដងបានន័យថាច្បាប់ទី1ស្ដីអំពីបាតកម្មដោយសន្តិវិធីនេះនៅឆ្នាំ1991អញ្ចឹងនៅក្នុងឆ្នាំ1991យើងឃើញថាច្បាប់ស្ដីអំពីបាតកម្មដោយសន្តិវិធីនេះហាក់បីដូចជាបើកទូលាយបាទសម្រាប់ប្រជាពលរដ្ឋអញ្ចឹង91យើងដឹងសម័យហ្នឹងរដ្ឋកម្ពុជាក៏មិនតែអាការបើកលំហសម្រាប់ធ្វើបាតកម្មនោះហាក់បីដូចជាទលាយហើយក្រោយមកយើងឃើញតែឆ្នាំ2009នេះយើងមានច្បាប់បាតកម្មដោយសន្តិវិធីនេះថ្មីមួយកើតឡើងមានន័យថានាយរាជការអាចារ្យហើយកាលហ្នឹងគឺមានការជំរុញចម្រាស់នេះច្រើនតកតងនឹងមេត្រាមួយចំនួនដែលគេគិតថាវាអាចនឹងរដ្ឋបတ်សេរីភាពចំពោះពលរដ្ឋណាបាទក៏ប៉ុន្តែយ៉ាងណាច្បាប់ហ្នឹងក៏ត្រូវបានចាញ់ហើយអញ្ចឹងយើងមើលយើងមានច្បាប់យើងមានរដ្ឋធម្មនុញ្ញជាគោលយើងមានបទដ្ឋានអន្តរជាតិណាគឺកតតិកាសញ្ញាស្តីពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនេះហើយក៏ប៉ុន្តែអ្វីដែលជាការអនុវត្តជាក់ស្ដែងគឺมันបានបំពេញទៅលើច្បាប់ស្តីពីបាតកម្មដោយសន្តិវិធីនេះទេទី1ដែលខ្ញុំឃើញការបកស្រាយនៅតែមានការខ្វែងគំនិតគ្នាច្បាប់បាតកម្មដោយសន្តិវិធីនេះដូចជារឿងថាធ្វើបាតកម្មតម្រូវឲ្យជូនដំណឹងមុនរយៈពេល5ថ្ងៃប៉ុន្តែអាជ្ញាធរគាត់បកស្រាយថាត្រូវទៅសុំច្បាប់បាទមិនជូនដំណឹងទេទៅជាហ្នឹងជាការសុំច្បាប់បើន័យថាគាត់អនុញ្ញាតឲ្យធ្វើបានធ្វើបាន
ហើយមិនឲ្យធ្វើគឺធ្វើអត់បានទេអញ្ចឹងគឺយើងឃើញថាការបកស្រាយវាខុសគ្នាហើយតែក៏ប៉ុន្តែយើងឃើញកាតព្វកិច្ចរបស់អាជ្ញាធរបានន័យថានៅរយៈពេល5ថ្ងៃដែលតំណាងបាតកម្មដែលគាត់ដាក់ទៅតំណាងបាតកោដែលគាត់ជួនតំណែងទៅហ្នឹងអាជ្ញាធរគាត់មានសិទ្ធិក្នុងការឆ្លើយតបរយៈពេល3ថ្ងៃក្នុងថ្ងៃធ្វើការណាបាទអញ្ចឹងអា5ថ្ងៃក្នុងថ្ងៃធ្វើការ3ថ្ងៃគាត់ត្រូវឆ្លើយអញ្ចឹងបើសិនជាគ្រប់5ថ្ងៃគាត់អត់ឆ្លើយអាហ្នឹងបានន័យថាអឺធ្វើបាតកម្មអាចធ្វើបាតកម្មបានបានន័យថាការអនុញ្ញាតស្ងាត់ស្ងៀមបាទហើយមួយទៀតតកតងចំពោះរឿងការឆ្លើយតបនេះគឺគេឲ្យអញ្ញាធនហ្នឹងគាត់ពិនិត្យមើលថាតើអាកន្លែងនៃជូនតំណែងហ្នឹងវាមានអ្នកក្រុមមួយទៀតផ្សេងធ្វើអត់បើមានគេត្រូវហៅមកធ្វើការចរចាគ្នាអញ្ចឹងណាដើម្បីថាឥឡូវបើសិនជាប៉ុន្តែអតិភិបអ្នកណាដាក់មុនគឺពិចារណាទៅលើអ្នកនឹងមុនហើយអ្នកដាក់បន្ទាប់គឺអាចនឹងរកកន្លែងផ្សេងប៉ុន្តែធ្វើយ៉ាងម៉េចឲ្យឆ្ងាយពីគ្នាប្រហែលជា500ម៉ែត្រអត់ឲ្យគេគ្នាទេហើយអញ្ចឹងអាចំណុចកន្លែងនេះយើងឃើញថាវាមានឃ្លាមួយដែលខ្ទាស់នោះគឺថាការបដកម្មហ្នឹងបើអាជ្ញាធរមើលទៅហើយទទួលព័ត៌មានថាបដកម្មហ្នឹងអាចបង្កឲ្យមានប៉ះពាល់ទៅដល់វប្បធម៌ប្រពៃណីទំនៀមទម្លាប់ទៅដល់សន្តិសុខសម្រាប់ធ្នាប់សាធារណៈអាហ្នឹងអាជ្ញាធរអាចនឹងមិនអនុញ្ញាតឬក៏ហៅក្រុមអ្នកតំណាងហ្នឹងមកធ្វើការចរចាបាទប៉ុន្តែឃើញខ្ញុំក៏លើកមើលការអនុវត្តជាក់ស្ដែងគឺអត់ទេការប្រកាន់ដាក់ទៅទោះជាប៉ះមិនប៉ះក៏ដោយគេហៅមកចែកចែកគ្នាហើយមិនអនុញ្ញាតឬក៏អីចឹងទៅហើយខៃកាលណាទៅចែកគ្នាអត់ត្រូវគ្នាគឺគេឲ្យជូនផ្ដល់លទ្ធភាពទៅក្រសួងមហាផ្ទៃជាអ្នកសម្រាប់ទៅវិញបាទប៉ុន្តែនៅកម្ពុជាយើងខ្ញុំឃើញថាចាប់ពីឆ្នាំ2013នឹងមកអាសិទ្ធិក្នុងការជួបជុំការប្រមូលផ្ដុំការបដកម្មនេះហាក់បីដូចជាមានការធ្លាក់ចុះមិនមានកម្រនឹងឃើញមានការជួបជុំណាស់ហើយហេតុផលដែលលើកមកគឺរឿងថាធ្វើឲ្យស្ទះចរាចរណ៍ប៉ះពាល់ដល់ស្ដាប់នាំសាធារណៈឬក៏ប៉ះពាល់ទៅដល់សិទ្ធិអ្នកដទៃជាដើមប៉ុន្តែនៅក្នុងច្បាប់បដកម្មដោយសន្តិវិធីជាគោលការណ៍នៅក្នុងសភៅណែនាំដែលណែនាំរបស់ក្រសួងមហាផ្ទៃនឹងគឺគេបានបញ្ជាក់ហើយថាព័ត៌មានដែលផ្ដល់ដល់អាជ្ញាធរពីរឿងការប៉ះពាល់សណ្ដាប់ធ្នាប់ឬក៏ធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមហ្នឹងគឺมันអាចចេះតែជឿបានទេតលតែអាជ្ញាធរនឹងមានផុសតាងគ្រប់គ្រាន់ឬក៏ត្រូវធ្វើការប្រមូលព័ត៌មានបន្ថែមឲ្យបានគ្រប់គ្រាន់ទើបអាចយកមកធ្វើជាការសម្អាងបានប៉ុន្តែការអនុវត្តអត់ចឹងទេអានេះដែលជាការយើងឃើញថាអាជ្ញាធរមិនសូវចូលការអនុវត្តនឹងកាតព្វកិច្ចរបស់ខ្លួនណាប៉ុន្តែអ្វីដែលសំខាន់គាត់លើកយកអាបញ្ហាហ្នឹងមកដាក់ប៉ុន្តែមិនមានហេតុផលសមរម្យបាទអាហ្នឹងគឺធ្វើឲ្យរាំងស្ទះទៅដល់ការអនុវត្តសិទ្ធិរបស់គាត់ណាដោយមិនបានបំពេញកាតព្វកិច្ចរបស់គាត់នឹងហើយចំណុចមួយទៀតនៅក្នុងគោលការណ៍ណែនាំនឹងដែរគេនិយាយថាទោះបីជាបាតកម្មដោយសន្តិវិធីហ្នឹងក៏ប៉ុន្តែក៏អាចបានជួយតំណែងអញ្ចឹងដោយលោកសកសានលើកឡើងថាចុះ
ប្រជាពលរដ្ឋដែលគាត់មកធ្វើបាតកម្មទាមទារដីធ្លីរឿងក៏រឿងផ្សេងផ្សេងទៀតនេះបាទអញ្ចឹងនៅក្នុងហ្នឹងទោះបីជាគេថាការធ្វើបាតកម្មដោយសន្តិវិធីហ្នឹងមិនបានជួនតំណែងអាជ្ញាធរមានសិទ្ធិក្នុងការបំបែកក៏ដោយប៉ុន្តែឃ្លាចុងក្រោយនៃគោលការណ៍ណែនាំហ្នឹងក៏គេបានបញ្ជាក់ដែរគេថាផ្ដល់លទ្ធភាពឲ្យអាជ្ញាធរក្នុងការសម្រេចការសម្រេចហ្នឹងបានន័យថាបើបាតកម្មហ្នឹងធ្វើដោយសន្តិវិធីហើយមើលទៅមិនមានបញ្ហាប៉ះពាល់ទៅដល់វប្បធម៌ទៅដល់សន្តិភាពសាធារណៈទេគួរណាស់តែសម្រួលឲ្យគាត់បានធ្វើបាតកម្មដោយសន្តិវិធីហ្នឹងបានចាប់ចំចាប់ដើមហើយអាជ្ញាធរផ្ដល់កិច្ចការពារសុវត្ថិភាពសម្រាប់ពួកគាត់បាទអានេះគឺច្បាប់គេបានលើកឡើងជាកាតព្វកិច្ចរបស់អាជ្ញាធរក្នុងការជួយសម្រួលទៅដល់បាតកម្មអញ្ចឹងបើខ្ញុំសរុបមកវិញថាទោះបីយើងមានច្បាប់បាតកម្មដោយសន្តិវិធីយើងមានប្រធមនុញ្ញយើងមានបទដ្ឋានអន្តរជាតិក៏ដោយក៏ប៉ុន្តែនៅកម្ពុជាយើងបើខ្ញុំមើលគឺមិនសូវផ្ដោតអារម្មណ៍ទៅលើសិទ្ធិសេរីភាពជាមូលដ្ឋានពលរដ្ឋទេគឺនាំគ្នាផ្ដោតទៅលើផលប្រយោជន៍នយោបាយច្រើនជាងអញ្ចឹងអាការដែលជួបជុំការប្រមូលផ្ដុំនេះគឺអាជ្ញាធរមានការបារម្ភថាវាអាចជាការបំប្រើឲ្យផលប្រយោជន៍នយោបាយបាក់ណាមួយអញ្ចឹងគឺគាត់មិនសូវអនុញ្ញាតមិនសូវបើកទូលាយទេក្នុងការជួបជុំហ្នឹងហើយជាងកាលមានការលៀបពណ៌ទៅទៀតថាការធ្វើបាតកម្មហ្នឹងមានអ្នកញុះញង់មានសង្គមស៊ីវិលញុះញង់មានគណៈបកញុះញង់អីជាដើមទៅអញ្ចឹងអាហ្នឹងហើយដែលធ្វើឲ្យរដ្ឋបិតសេរីភាពក្នុងការជួបជុំការប្រមូលផ្ដុំការធ្វើបាតកម្មដោយសន្តិវិធីហើយទាំងអស់នេះដែលគេបានរិះគន់ហើយយើងឃើញដូចសហគមន៍អឺរ៉ុបដែលលើកដាក់លក្ខណ្ឌថាឲ្យកម្ពុជាយើងស្ដារឡើងវិញនៅលទ្ធិចិត្តតៃនៃការគ្រប់សិទ្ធិនោះដើម្បីផលប្រយោជន៍ EBA ហ្នឹងគឺវាមានចំណុចខ្លះនៃការជួបជុំការប្រមូលផ្ដុំដោយសន្តិវិធីហើយត្រូវបានរដ្ឋបတ်ហ្នឹងឯងបាទបាទអរគុណលោកស្មាតដែលបានបកស្រាយយ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងសិទ្ធិធ្វើបាតកម្មនៅក្នុងនោះដែរបើយើងក៏លើកពីរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃប្រជាជាតិកម្ពុជាគឺល្អល្អអត់ខ្ចោះហើយមានចែងអំពីសិទ្ធិនិងកាតព្វកិច្ចរបស់ពលរដ្ឋដែលរស់នៅក្នុងសង្គមជាទូទៅយើងមើលឃើញតែអាជ្ញាធរគាត់អ្នកកាន់អំណាចហ្នឹងពេលខ្លះដើម្បីគាត់ចង់ឲ្យសង្គមគាត់ល្អគាត់តែងតែបង្កើតច្បាប់មួយដើម្បីរដ្ឋបတ်ណាគាត់វាគាត់ថាគាត់ខ្ជិលនេះធ្វើបង្កើតច្បាប់មកដើម្បីដាក់កំណត់ឬកម្រិតដោយពលរដ្ឋនឹងកុំឲ្យទៀមទាកុំឲ្យតបបាក់ដោះស្រាយមែនទេប៉ុន្តែអ្វីដែលជាហេតុផលនឹងវាជាធម្មតាច្បាប់សមែនមិនមែនសម្រាប់តែអ្នកដឹកនាំមកពេលនឹងទេការរៀបចំចងក្រងច្បាប់តែងតែគេធ្វើដើម្បីជាផលប្រយោជន៍ទូទៅនៅពេលដែលយើងអត់អំណាចក៏យើងអាចរស់នៅបានក្រោមច្បាប់នឹងពេលយើងមានអំណាចក៏រស់បានក្រោមច្បាប់នឹងអានឹងបានមានន័យថាសង្គមដែលគេប្រកាន់យកច្បាប់ជាធំប៉ុន្តែយើងមើលកន្លងមកឃើញដើម្បីឲ្យសន្តិភាពសាធារណៈល្អអាជ្ញាធរហាក់ដូចជាអ្នកដែលកាន់អំណាចហាក់ដូចជារៀបចំធ្វើម៉េចតែតតែច្បាប់ដើម្បីដាក់កម្រិតទៅលើពលរដ្ឋដាក់នៃគៀបសង្កត់ពលរដ្ឋកុំឲ្យគាត់ទៀមទាតបាទប៉ុន្តែពលរដ្ឋគាត់ថាពេលដែលអាជ្ញាធររដ្ឋបတ်ខ្លាំងពេកគាត់ថាអានឹងបិទសិទ្ធិសេរីភាពផនគាត់ដូច្នេះហើយបានជា
យើងចង់ចង់បានថាតើអាសិទ្ធបតកម្មកោតកម្មដោយសន្តិវិធីនឹងវាមានច្បាប់អីខ្លះការពារការពារគាត់អញ្ចឹងហើយបាទយើងខ្ញុំចង់ឲ្យលោកមេធាវីអាចបញ្យលបកស្រាយនេះកុំឲ្យថាអ្វីដែលគាត់ធ្វើនឹងមកគេចោទថាគាត់ខុសច្បាប់ហើយបើគាត់ខុសច្បាប់ខុសត្រង់ណាណាបាទអរគុណបាទសូមអរគុណបាទអឺជាដំបូងខ្ញុំសូមគោរពដល់លោកអំសម្បត្តិដែលជានាយករងប្រចាំអង្គការលីកាដូហើយនឹងលោកយីសុខសានដែលជាអ្នកសម្របសម្រួលហើយនឹងជាពិសេសប្រិយមិត្តដែលខ្ញុំចូលចិត្តស្ដាប់វិទ្យុ VOC តាក់ទងទៅនឹងសិទ្ធិមនុស្សនេះវិធានបទយើងថ្ងៃនេះបានបញ្ជាក់ច្បាស់ហើយយើងនិយាយអំពីបាតកម្មអ្វីដែលអាចមានការភាន់ច្រឡំដែរដោយសារបើយើងមើលទៅវាមានពាក្យថាបាតកម្មនេះវាមានន័យអំពីថាគឺការទទូចឬការស្នើមនុស្សឲ្យក្រុមក៏ដើរក្បួនដើម្បីសម្ដែងនៅអ្វីមួយដែលគាត់មិនពេញចិត្តឲ្យអ្នកជាពិសេសគឺអង្គការរដ្ឋដែលជាអ្នកទទួលខុសត្រូវផ្ដល់នៅសេវាឬផ្ដល់នៅអ្វីហៅថាជាចម្លើយមួយដើម្បីឲ្យគាត់ទទួលយកបានហើយនឹងទទួលបាននៅថាអ្វីដែលថាជាយុត្តិធម៌ហើយនឹងស្របទៅតាមផ្លូវច្បាប់បាទតាក់ទងទៅនឹងការធ្វើបាតកម្មនេះដែរខ្ញុំឃើញថាបើសិនបើប្រជាពលរដ្ឋឬក៏គាត់មិនបានមានបញ្ហាហើយបញ្ហារបស់គាត់នឹងមិនត្រូវបានយកមកដោះស្រាយទេគឺគាត់ធ្វើហើយប៉ុន្តែបើសិនបើជាពិសេសគឺអាជ្ញាធរនៅតាមថ្នាក់ខេត្តរបស់គាត់ដោះស្រាយករណីនឹងទៅឲ្យវិជាពលរដ្ឋឲ្យបានសពគ្រប់គ្រប់ហើយឲ្យគាត់ទទួលយកថាលទ្ធផលនឹងគឺជាលទ្ធផលមួយដែលទទួលបានហើយគាត់អាពេញចិត្តនោះប្រហែលជាគាត់មិននាំគ្នាជួបជុំគ្នាដើម្បីធ្វើការបាតកម្មគៀមទាទេហើយយើងមើលទៅតាក់ទងទៅនឹងពាក្យបាតកម្មនេះបើយើងនិយាយទៅវាអាចមានការភាន់ច្រឡំដែរជាមួយនឹងពាក្យកົບកោតកម្មហើយនឹងកົບកម្មប៉ុន្តែបើយើងមើលនៅក្នុងក្រមព្រំពំទានមាត្រា456គេនិយាយឲ្យនិយមន័យតទៅទៅនឹងកົບកົບកម្មច្បាស់ហើយហើយនឹងមាត្រា457អានេះគេនិយាយតទៅនឹងការអនុវត្តទោសទៅនឹងតទៅកົບកម្មប៉ុន្តែបើយើងបើក្នុងបើយើងនិយាយឲ្យចំតទៅទៅនឹងថាការធ្វើបាតកម្មនេះវិញគឺដូចជាមិនមានចែងមានច្បាប់ណាមួយចែងថាតកតងទៅនឹងការធ្វើបាតកម្មត្រូវមានទោសឬក៏ត្រូវអនុវត្តទោសតាមក្រមព្រហ្មទណ្ឌឬក៏ហៅថាច្បាប់ដោយឡែកណាមួយយកមកអនុវត្តទោសទៅលើក្រមបាតកម្មឬក៏អ្នកដែលសុំធ្វើបាតកម្មទេដូចខាងលោកអ៊ំសំអាតក៏មានវិសាសអញ្ចឹងថាតកតងទៅនឹងថាគឺបាតកម្មបើសិនបើយើងធ្វើដោយសន្តិវិធីហើយយើងយោងទៅលើកថាច្បាប់បាតកម្មហើយនឹងដូចជាសេចក្តីប្រកាសរបស់ខាងក្រសួងមហាផ្ទៃអញ្ចឹងណាតើតើតានឹងគឺគាត់ផ្ដោតសិតមែនតើហើយអ្វីដែលខ្ញុំចាប់អារម្មណ៍នោះគឺយើងមានចែងនៅក្នុងមាត្រា2ដែរនៃតើតើតានឹងច្បាប់បាតកម្មនោះគេនិយាយដែរថាតើតើបាតកម្មសន្តិភាពហ្នឹងតើតើមាត្រា2គឺថាគោលម្ដងនៃច្បាប់នោះគឺធានាសេរីភាពក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋតាមរយៈការធ្វើបាតកម្មដោយសន្តិវិធីអញ្ចឹងបានន័យថាបើយើងមើលទៅនៅក្នុងច្បាប់បាតកម្មដោយសន្តិវិធីឆ្នាំ2009ហ្នឹងគឺគោលម្ដងនៃច្បាប់ល្អមែនទែនគឺគាត់ថាគឺធានាដល់សេរីភាពក្នុងការបញ្ចេញមតិអញ្ចឹងបានន័យថាតកតងនឹងខាងបាតកម្មគឺថាការបញ្ចេញមតិឬការប្រមូលផ្ដុំដើម្បីឲ្យអង្គការរដ្ឋគាត់ផ្ដល់នៅអ្វីដែលជាការទទួលខុសត្រូវរបស់គាត់អានេះតកតងទៅថាយុត្តិធម៌សង្គមហើយតកតងទៅនឹងមួយទៀតដែរចំណុចមួយទៀតដែរខ្ញុំឃើញមានដែរឃើញចែងទៅនៅក្នុងមេត្រា
19ដែរស្ដីពីសេចក្តីថ្លែងការណ៍ជាសកលស្ដីពីសិទ្ធិមនុស្សនៅឆ្នាំ1948ក៏គេបាននិយាយដែរគឺថាអតិតមនុស្សគ្រប់រូបមានសេរីភាពក្នុងការបញ្ចេញមតិសម្ដែងមតិដោយគ្មានការជ្រៀតជ្រែកអញ្ចឹងបានន័យថាបើយើងមើលទៅដូចខាងលោកសំសំអាតនៅវិសាសថាតេតតឹងយើងមានច្បាប់ជាតិច្បាប់អន្តរជាតិជាពិសេសរដ្ឋធម្មនុញ្ញក្នុងការគាំពៀទៅលើសេរីភាពក្នុងការធ្វើបាតកម្មប៉ុន្តែតេតតឹងថាធ្វើបាតកម្មនេះយើងបើយើងគិតទៅដូចមិនមានអ្វីដែលជាការប្រួយបារម្ភខ្លាំងព្រោះថាការធ្វើបាតកម្មគឺគ្មានប្រើនៅអំពើហិង្សាទេបាទណាគឺដោយសន្តិវិធីការកើប្រើអំពើហិង្សាគេមានចែកមានមួយនៅក្នុងកົບកម្មដែលគេនិយាយថាអាចធ្វើឲ្យចលាចលឬក៏ធ្វើឲ្យមានការប៉ះពាល់ទៅដល់អីនេះអាហ្នឹងគេត្រូវតែច្បាប់ហាមឃាត់ហើយព្រោះហ្នឹងវាអាចគេទៅតាក់ទងទៅនឹងផ្លូវច្បាប់ដែលគេត្រូវថាធ្វើការការពារឬក៏ដើម្បីស្ដាយរសារនៅគេថាសម្ដាប់ក្នុងសាធារណៈប៉ុន្តែបើយើងបាតកម្មវិញដូចមិនមានចំណុចណាមួយដែលច្បាប់ចែងថាអេត្រូវតែថែការពារព្រោះវាអត់មានចំណុចណាមួយព្រោះពួកគាត់ធ្វើនេះគឺដោយសន្តិវិធីហើយទាមទារឲ្យមានការទទួលបានអហិង្សាហើយឲ្យមានការឲ្យរត់ដែលជាអ្នកទទួលខុសត្រូវទទួលខុសត្រូវទៅលើអ្វីដែលជាកាតព្វកិច្ចរបស់គាត់បាទអានេះវាជាយុទ្ធធម៌មួយសង្គមដែលត្រូវផ្ដល់ឲ្យគាត់បាទហើយយើងមើលពីបើយើងនិយាយពីការទទួលខុសត្រូវរបស់អាជ្ញាធរនៅពេលដែលធ្វើបាតកម្មអានេះខ្ញុំសូមបញ្ជាក់ថាយើងនិយាយតែរឿងបាតកម្មមួយគត់មិនអត់និយាយកុលបាតកម្មឬក៏កុបកម្មនោះទេណាតាកតងទៅនឹងគេហៅថាការទទួលខុសត្រូវរបស់អាជ្ញាធរនៅពេលដែលបាតកោគាត់ខលសុំធ្វើបាតកម្មដោយសន្តិវិធីណាគឺយើងមានចែងនៅក្នុងកតាមេត្រា15 17 18នៃច្បាប់បាតកម្មសន្តិវិធីណាអញ្ចឹងបានន័យថាយើងមើលទៅសំបីតាបើយើងនិយាយឲ្យចំទៅគឺបើយើងនិយាយក្រមព្រំប្រទានអត់មានចែងទេពីការដាក់ទោសទណ្ឌទៅលើការធ្វើបាតកម្មហើយនិងកុបកម្មបាទប៉ុន្តែកុបកម្មមានអានេះយើងបែងចែកច្បាស់ហើយតាក់ទងទៅនឹងការទទួលខុសត្រូវរបស់អាជ្ញាធរវិញគឺយើងមានចែងហើយនៅក្នុងបាតកម្មដោយសន្តិវិធីគឺត្រូវតែមានចែងនៅក្នុងវិត្រាមានតាំងពីដងពីការដែលជួយសម្រួលស្រាចរការដែលជួយការពារការសម្ដាប់ធ្នាប់ការដែលគាត់ទៅជួយក៏ជួយសម្របសម្រួលការធ្វើបាតកម្មហ្នឹងដោយឲ្យបានមានភាពល្អប្រសើរផងដែរហើយអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតនោះដោយខាងលោកសម្អាតនិយាយថាមានការផ្ទុយគ្នាបន្តិចក្នុងការបកស្រាយមួយជូនដំណឹងមួយសុំច្បាប់មួយសុំច្បាប់អានោះមានការផ្ទុយគ្នាប៉ុន្តែយើងមើលនៅមេត្រា15នៃច្បាប់បាតកម្មនៅសន្តិវិធីនេះដែរគឺគេថាការធ្វើបាតកម្មនៅសន្តិវិធីហ្នឹងត្រូវតែមានការព្រមព្រៀងមានការហែកក្បួនឬផ្លូវដែលអាជ្ញាធរឃុំសង្កាត់ស្រុកខណ្ឌហ្នឹងឬមន្ត្រីចាត់តាំងបណ្ដាទៅសហការមូលដ្ឋានកងរាជវរហៈដើម្បីទប់ស្កាត់ផលអាក្រក់អញ្ចឹងបានន័យថាពិបាកបំផុតដែលគាត់ថាព្រមព្រៀងប្រជាទូទៅគាត់ដែរព្រមព្រៀងក្នុងការដែលពីដែលខាងតំណាងទីសង្គមទៅសុំបាតកម្មសន្តិវិធីនឹងទីអញ្ចឹងយើងពិបាកបំផុតហើយអ្វីដែលជាមូលហេតុហ្នឹងដែលទើបគាត់អាចជាមូលហេតុមួយដែលធ្វើគាត់ទៅជាការទប់ស្កាត់កុំឲ្យមានគេថាបាតកម្មហ្នឹងវិញហើយខ្ញុំសូមបញ្ជាក់ដែរថាតាក់ទងនឹងបាតកម្មបើយើងនៅប្រទេសកម្ពុជាយើងខ្ញុំគិតថាប្រជាពលរដ្ឋមួយចំនួនធំគាត់មិនចង់ធ្វើទេបាទប៉ុន្តែអ្វីដែលធ្វើឲ្យគាត់នឹងសម្អជំរុញចិត្តឲ្យគាត់ធ្វើដោយសារខ្ញុំគិតអានេះការយល់ឃើញរបស់ខ្ញុំគឺទាក់ទងទៅនឹងការផ្ដល់នៅសេវា
ជាពិសេសគឺសេវាសាធារណៈនិងសេវានឹងការដោះស្រាយផលប៉ះពាល់ឬក៏បញ្ហាអ្វីមួយរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននៅតាមឃុំសង្កាត់ឬខេត្តក្រុងនឹងគាត់មិនបានផ្ដល់នៅពេញលេញសម្រាប់ដល់ប្រជាពលរដ្ឋដែលកំពុងមានបញ្ហានេះហើយដែលធ្វើឲ្យគាត់មានការរហូតដល់ប្រមូលព្រមគ្នាក្នុងការទៀមទាហើយបើសិនបើយើងកង់ថាចង់ទប់ស្កាត់ឬក៏ថាកំឲ្យមានបាតកម្មនឹងបន្តដើម្បីជៀសវាងថាប៉ះពាល់សម្រាប់សុខភាពសាធារណៈអានេះកម្មការយល់ឃើញវាខ្ញុំយើងគួរថាជាពិសេសអាជ្ញាធរមានសមត្ថកិច្ចគួរតែផ្ដល់សេវាឬក៏ដំណោះស្រាយណាមួយសមស្របដែលគាត់គិតថាជាគេហៅថាយុត្តិធម៌សម្រាប់គាត់យុត្តិធម៌សម្រាប់សង្គមដែលគាត់ជួយបានទោះហើយជាយើងមិនបាច់ការពារដល់ប្រើទៅលើផ្លូវច្បាប់ទេអញ្ចឹងគឺអាចថាវានឹងវានឹងបាត់ដោយខ្លួនឯងទាក់ទងទៅនឹងការបាតកម្មនេះបាទសូមអរគុណអរគុណលោកមេធាវីដែលបានបកស្រាយតាមផ្លូវច្បាប់ហើយនឹងបើសិនជាមានច្បាប់តើគឺធ្វើម៉េចហើយបើអត់ច្បាប់គួរតែអនុវត្តយ៉ាងម៉េចនៅក្នុងនោះដែរគឺខ្ញុំក្នុងនាមជាអ្នកសម្របសម្រួលហើយពាក់ព័ន្ធទៅនឹងការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋនៅខេត្តកោះកុងយើងតាមប្រតិអញ្ញាធរដ្ឋមានមធ្យោបាយគ្រប់គ្រាន់ក្នុងការដោះស្រាយជូនពួកគាត់មិនចាំបាច់ឲ្យគាត់ឡើងមកម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតធ្វើឲ្យនៅក្នុងទីក្រុងវល់យ៉ាងទេទី1បើសិនជាគាត់អត់ដីពិតប្រកបមែនយើងមានមធ្យោបាយថាសម្បទានសង្គមមកកិច្ចអាចដោះស្រាយជូនគាត់បានហើយបើគាត់មានដីពិតប្រកបមែនឯកសារត្រឹមត្រូវយើងដោះដូរគាត់ឬមួយក៏ដំណោះស្រាយរកដំណោះស្រាយមួយណាមួយដើម្បីឲ្យគាត់ទទួលយកគេហៅថាទទួលដោយគេហៅថាសំរុំជាមុនណាកុំអាលដេញគាត់កាលណាយើងកន្លងមកយើងចេះតែដេញគាត់អញ្ចឹងទៅដោយឲ្យដេញគាត់ឲ្យឈូសខ្ទេចខ្ទីអស់ទៅបាត់ផោះតាំងលីងដល់អញ្ចឹងទៅដល់ពេលស្រាវជ្រាវរកថាផោះតាំងបច្ចៈមកយើងអត់មានទេហើយខ្ញុំស្គាល់ចង់ដឹងថាអាជ្ញាធររដ្ឋគួរតែពិចារណាកន្លែងហ្នឹងព្រោះយើងមានស្ថាប័នសំខាន់ទុកដោះស្រាយជូនគាត់នៅពេលដែលគាត់គ្មានលទ្ធភាពក្នុងការរកដីឬមួយក៏យ៉ាងទិញឬមួយក៏អីហ្នឹងគឺថាសម្បត្តិសង្គមកិច្ចហ្នឹងជាអ្នកដោះស្រាយជូនពួកគាត់ទៅហើយរៀបចំឲ្យគាត់ទៅបាទហើយយើងកម្មវិធីយើងក៏សូមសម្រាប់បន្តិចសិនហើយចូលមកវិញយើងប្រិមិត្តអាចតាក់ទងមកតាមលេខទូរស័ព្ទដែលយើងបានប្រកាសពីមុនហ្នឹងមកវាគ្មិនយើងនឹងពីរូបហ៎សូមអរគុណកម្មវិធីសិទ្ធិមនុស្សនិងពិភាក្សាប្រធានបទសិទ្ធចូលរួមបាតុកម្មតើសិទ្ធធ្វើកោតកម្មនិងសិទ្ធធ្វើបាតុកម្មដោយសន្តិវិធីត្រូវយកមកអនុវត្តនៅក្នុងក្របខ័ណ្ឌច្បាប់ហើយឬនៅបើលោកអ្នកមានជាសំណួរមតិយោបល់ឬចង់ចែករំលែកបទពិសោធន៍សូមទូរស័ព្ទមកកាន់លេខ0156443398 0243337 និង0577241. បាទជំរាបសួរតែចូលកម្មវិធីសំណួរចម្លើយសម្រាប់ប្រិមិត្តដែលអ្នកស្ដាប់ VOC ដែលជាសំឡេងសង្គមស៊ីវិលនៅឥឡូវមានហៅចូលហើយគឺ015 Alo ជំរាបសួរបាន Alo ខាង415 ដាច់បាត់ហើយដឹង
ចង់ជម្រាបដែរថាកម្មវិធីសិទ្ធិមនុស្សដែលរៀបចំដោយសមាគមអធិបយើងតែងតែផ្ដល់និងលើកទឹកចិត្តដល់ប្រិយមិត្តដែលខទូរស័ព្ទចូលផ្ដល់មតិយោបល់ដល់វាគ្មិនយើងធ្វើការបកស្រាយឬមួយក៏ពិភាក្សាដើម្បីរកដំណោះស្រាយឬក៏ការសម្របសម្រួលណាមួយដើម្បីឲ្យធ្វើម៉េចដើម្បីបញ្ជៀសការចោទប្រកាន់ការលាបពណ៌ការប្រាហឹង្សាបាទអាឡូសូមខ្សែ15អាឡូជំរាបសួរបាទលោកមែនសួរបាទសូមឈ្មោះសូមបាទខ្ញុំចៅចិត្តទៅចៅចិត្តបាទអរគុណលោកចៅចិត្តបាទបាទអរគុណបាទជំរាបសួរហ្នឹងខ្ញុំមកចូលរួមពាក្យពាន់ហ្នឹងខ្ញុំមកស្ដាប់ពីនិយាយពីបញ្ហាច្បាប់អីសពគ្រប់អញ្ចឹងណាបាទខ្ញុំអានេះតាយល់ឃើញខ្ញុំមានថាវាមានមែនលើកដាស់ពាក្យផ្ដាយនេះឃើញចង់ល្អល្អណាសម្រាប់តែថាអธิบายមកណាបាទប៉ុន្តែដល់ពេលពាក្យជាក់ស្ដែងដល់ពេលជាក់ស្ដែងហ្នឹងវាអនុវត្តហ្នឹងវាគ្រប់ទៅដល់ទៅលើយើងបាទដល់ដល់យើងដល់ទៅពេលខាងពាក្យទីមួយខាងអាមនុស្សនឹងដើរទៅខាងអាញាចូលរត់ចុះអាកន្លែងហ្នឹងអត់ទៅដល់ទៅលើយើងអាពេលគាត់នៅក្រៅសំណាញ់អាក្រុមកន្លែងហ្នឹងឲ្យដូចថាមានបញ្ហាណាស់ដល់ទៅពេលអ្នកខ្លះគេថាស្រុកយើងមានច្បាប់ល្អល្អប៉ុន្តែគាត់អត់គោរពខ្ញុំថាច្បាប់ល្អមនុស្សត្រូវតែគោរពហើយអញ្ចឹងបានចង់និយាយពីពាក់ព័ន្ធនឹងច្បាប់ហ្នឹងណាវាមានវិសាលភាពគ្រប់ដំណប់តាំងវាមិនតាំងខ្ញុំប្រតិកម្មគ្រប់និយាយស្រីអញ្ចឹងចាស់ប៉ុន្តែវាជាស្ដាយគ្រប់បានថាលោកគ្រូវាមិនគ្រប់បានថាខ្ញុំហ្នឹងបាទគេនិយាយថាច្បាប់ហ្នឹងល្អហើយអញ្ចឹងបានខ្ញុំចង់សួរជាមួយទៅវាមិនថាច្បាប់ល្អហើយហេតុអីបានវាអត់អនុវត្តបានជាស្ដាយណាបាទបាទបាទខ្ញុំទួលចំនួនហ្នឹងអាចមកវាខ្ញុំបកស្រាយចំដាស់ដល់ខ្ញុំទួលចំនួនហ្នឹងវាមិនអាចចាំងវាទីសងខាងទៀតអាទីកន្លែងទៅហ្នឹងយើងបានខ្ញុំថាណាពិបាកណាសម្រាប់យើងបញ្ហាដល់ពេលយើងកំពុងប្រយុទ្ធប្រឆាំងតទូមតិអញ្ចឹងដល់ពេលអញ្ចឹងវាមានអ្នកខ្លះថាពួកហ្នឹងតែបោះអាយ៉ងអីចឹងបាទបាទហ្នឹងអាការលៀបពណ៌ហ្នឹងវាអត់ល្អទេបាទអរគុណល្អហ្នឹងវាជាហេតុសម្រាប់ឲ្យលោកមិនជួយគិតជួយគូពិចារណាថាណែបុគ្គលកដូចលោកចៅចិត្តឯងនិយាយអញ្ចឹងមិនត្រូវទេណាវាចេះតែបានត្រូវបាទបាទអត់មានអានេះការយកជួយមកអញ្ចឹងបាទអរគុណដល់កំឲ្យប៉ះផ្អល់ដល់ចៅចិត្តមិនដែរចៅចិត្តនិយាយតែខ្លាចខ្លាចទៅអត់ទៅត្រូវដែរកន្លែងហ្នឹងទៅញ៉េឲ្យដាច់ណាបាទបាទអរគុណបាទអរគុណដូចថាពីបញ្យលបាទអរគុណលោកចៅចិត្តដែលបានផ្ដល់មតិយោបល់ឲ្យមានសំណួរល្អដល់វាគ្មិនហើយក៏យើងសុំទៅខ្សែខាងខ្សែ12មួយទៀតបាទហ្ឡូជំរាបសួរបាទខាង12ខ្ញុំជំរាបសួរបាទបាទសូមនិយាយសាស្ត្របាទបាទសូមជំរាបមិនបាទសូមឈ្មោះហងបាទខ្ញុំវិសាលបាទចាំបាទខ្ញុំហ្នឹងឯងក្រោយពីស្ដាប់ទៅមានខ្មិនខ្ញុំចង់ចូលរួមទៅដើម្បីដឹងហើយថារឿងបញ្ហាបាតកម្មហ្នឹងយើងវាពិបាកណាព្រោះថាឥឡូវនេះវាចង្អៀតសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរយើងអាហ្នឹងវានិយាយមកទៅថាអាញាធរក៏ដូចជារដ្ឋាភិបាលគាត់ទប់ស្កាត់ដើម្បីការពារនៅផលប្រយោជន៍គាត់និងអំណាចគាត់ក៏ប៉ុន្តែវាចំណុចហ្នឹងគ្រាន់តែថាបើសិនជាខ្លួនឯងខាងអ្នកគ្រប់គ្រងជាមួយគណៈបកកណ្ដាលវិញណាបើគាត់ចង់ប្រតិកម្មអ្វីមួយវិញគឺវាមានលក្ខណៈស្តង់ដារ2អញ្ចឹងខ្ញុំចង់សួរវាស្មិនមូលហេតុអីដែលខាងអាជ្ញាធរខាងអ្នកគ្រប់គ្រងនៃគណៈបកកណ្ដាលខ្លួនឯងឃើញបើកវេទិកាជួបជុំប្រជុំវាយប្រហារគណៈបកប្រឆាំងអីបានប្រាក់ចិត្ត
ហើយដល់គណៈបកប្រឆាំងនិងប្រជាពលរដ្ឋក្តីក៏ដូចជាអ្នកដែលរងគ្រោះទាំងអស់ក្តីបញ្ហារំលោភសិទ្ធិដីធ្លីហ្នឹងជាពិសេសណាឲ្យតែគាត់ចាប់ផ្ដើមហៅធ្វើបាតកម្មបន្តិចគឺមានអាជ្ញាធរប្រើប្រដាប់អាវុធទប់ស្កាត់ហើយរហូតដល់មានការកម្រៀងកំហែងហ្នឹងថាតើអាហ្នឹងវាអាចឈប់បញ្ចាំងថាប្រទេសកម្ពុជាហ្នឹងមានសេរីភាពធ្វើបាតកម្មបានពេញលេញតាមច្បាប់រដ្ឋធម្មនុញ្ញដែរអត់ហើយចំណុចមួយទៀតខ្ញុំចង់បញ្ជាក់ដែរលោកយីសុខានចំពោះពាក្យថាតែយើងចោតគេថាអញ្ចឹងថាអញ្ចឹងប៉ុន្តែបើនិយាយខាងគណៈបកប្រឆាំងមូលហេតុអីគេចូលចិត្តចោលប្រកាសលៀបព័ត៌តែអត់មានស្បស្តាងហើយដែលដូចថាបើគណៈបកប្រជាជននិយាយមកមិនអានេះកងធ្វើគណៈបកប្រជាជនគឺនិយាយមកចឹងដូចគ្នាហ្មងហើយខ្ញុំចំណាំមើលអញ្ចឹងហើយដល់អញ្ចឹងយើងមិនឲ្យថាអយ៉ងមិនខ្ញុំឆ្ងល់តែប៉ុណ្ណឹងបើមិនដែលឃើញនិយាយពីបញ្ហារបស់គណៈបកប្រជាជនដែលរំលោភសិទ្ធិលើជីវរដ្ឋដែលជីវរដ្ឋឯងនិយាយតែពីជំបាត់និយាយពីអីប្រព័ន្ធគិតដឹងអស់ហ่าប្រព័ន្ធឯកតានាមមិនឯកតានាមប៉ុណ្ណឹងយើងធ្វើតាមច្បាប់រដ្ឋធម្មនុញ្ញចាំបើច្បាប់វាមិនឲ្យមានយើងឈរតំណាងរាជឯកបកអាចឈរតំណាងរាជម្នាក់ឯងបាទដូចថាហ្នឹងហៅថាឯងបាទអរគុណលោកវិសាលដែលបានសួរសំណួរហើយសុំចូលទៅខាងប្រព័ន្ធ16អាឡូជំរាបសួរបាទបាទអាឡូជំរាបសួរបងប្រុសបាទ2ទាំង3បាទសុំឈ្មោះផងវិសាលប៉ុណ្ណឹងបាទអនុសាសន៍ត្រឹមត្រូវហ่ะបានសុំឈ្មោះផងបងខ្ញុំស្ដាប់បានខំប្រែលសង្គមស៊ីវិលហ្នឹងលីកដោនិយាយបាតកម្មបាតកោអ្នកធ្វើអូតកម្មអ្នកធ្វើបាតកម្មសំដែងមតិមិនពេញចិត្តអ្វីមួយទេណាខ្ញុំក៏ជាអ្នកចូលរួមបាតកម្មមួយដែរតាមនៅគណៈបកប្រឆាំងនោះបាទប៉ុន្តែចាំកិនប៉ុន្តែខ្ញុំមើលត្រុកខ្មែរឯងបាតកម្មមានស្លាប់មានរបួសធ្ងន់ស្រាលណាថ្ងៃឯបាតកម្មស្រុកអាមេរិកដូចជាគ្មានអាវុធយុទ្ធភណ្ឌអីមកប្រកាសហ៎វាខុសគ្នាទៅនឹងហើយខ្ញុំចង់សួរសំណួរថាបាតកម្មស្រុកខ្មែរស្រុកអាមេរិកនេះចង់ទូទៅលោកវិសាលវិញមកហ្នឹងហើយតើវាខុសគ្នាប៉ុណ្ណាហើយឯងបានប្រទេសគេបាតកម្មវិញអង្គុយជួបរីទៅមិនដឹងបាទបាតកម្មត្រកខ្វាយភ័យឲ្យចង់ងប់បាទត្រីឆ្ងោហើយបាទអរគុណអរគុណលោកអត់ប្រាប់ឈ្មោះទេហើយសុំទៅខ្សែ15មួយទៀតបាទអាឡូជំរាបសួរបាទបាទសុំឈ្មោះផងបាទបាទពីទីតាំងឈ្មោះមេពីខេត្តកតាអរគុណលោកមាសបាទមេជួរវាបាទបាទអឺខ្ញុំលើកឡើងពីរឿងបាតកម្មប្រឡងមកវាពេលខ្លះគេប្រក្រាបហ្នឹងដោយសារមានអ្នកខ្លះគាត់ការធ្វើបាតកម្មហ្នឹងវាជ្រុលចំណុចខ្លះដែលខូចដែរណាបាទបាទតែក៏មានការប្រក្រាបចំពោះប្រជាពលរដ្ឋដែលគាត់ទាមទារតវ៉ារឿងអ្វីមួយរបស់គាត់ដែររំលោភទាំងបំពានមកលើពួកគាត់ចឹងបាទនៅបាតកម្មក្រោយបោះឆ្នោតប្រហែលឆ្នាំមុនហ្នឹងនៅរោងចក្រយើងជំនាសត្បូនេះប្រធានសហជីពហ្នឹងគាត់ហៅអរិញកម្មករកាត់ដេរហ្នឹងគាត់ទៀងទៅថាទៅតវ៉ាទៀងទាប្រាក់ខែឡើងថ្លៃដល់តែពេលទៅវាមានតវ៉ារឿងប្រាក់ខែណាទៅតវ៉ារឿងហ៊ុនសែនអើចុះចេញទៅដល់ពេលអញ្ចឹងវាខកចិត្តកម្មករមួយចំនួនគាត់ថាបាទហៅគាត់ទៅវត្ថុបំណងបាតកម្មទៀមទាឡើងប្រាក់ខែប៉ុន្តែពួកសកម្មជនគណៈបកប្រគោះជាតិវាខូចវាទាញទៅរឿងបាតកម្មទម្លាក់នយោបាយរដ្ឋមន្ត្រីឯណានោះបាទដល់ពេលអញ្ចឹងវាធ្វើឲ្យការបញ្ចេញទឹករបស់គាត់ហ្នឹងពួកហ្នឹងវាបោកទៅណាដល់ពេលហើយអាមេដឹកនាំហ្នឹងវាបោកប្រជាពលរដ្ឋវាទៅចោចាស្ងាត់ស្កាត់មិនដឹងជាបានផលប្រយោជន៍អីយើងមិនដឹងយើងមិនមានផោះតាំងយើងមិនហ៊ានថាទេពីព្រោះ
មនុស្សដែលវាមិនថ្លៃថ្នូរវាចេតថាបានហើយអូអានេះអាយ៉ងស៊ីលួយប៉ុណ្ណេះប៉ុណ្ណេះអាហ្នឹងចរិតមនុស្សសកម្មជនសង្គ្រោះជាតិវាចេះនិយាយបានហើយប៉ុន្តែសម្រាប់យើងយើងគ្រាន់តែសង្កេតឃើញថាវាមិនហ្នឹងទៅចរចាស្អីជាមួយគេហ្នឹងបានទៅចូលជាមួយគេបាត់ហ្នឹងសូម្បីថាមានស្បត់ដល់ចូលសុភាឲ្យងាប់ឲ្យស្លាប់អីទៅទៅចូលបានវាមិនដឹងជាមានរឿងអីនៅពីក្រោយដល់ពេលអញ្ចឹងវាការបោកប្រាស់មេដឹកនាំវាមានការបោកប្រាស់អញ្ចឹងធ្វើឲ្យខូចអារែងដល់ប្រជាពលរដ្ឋដែលគាត់ស្លូតត្រង់គាត់ទៅទៀមទារសិទ្ធិសេរីភាពរបស់គាត់ប៉ះប្រកាសម៉ែណាវាអត់ក្លាហានដូចមេដឹកនាំហុងកុងទេគេចាប់អ្នកដឹកនាំមេបាតកម្មប៉ុន្តែយើងងាកងាករត់ចោលស្រុកប្រុចរត់បាត់ឲ្យវាមិនដឹងទៅរឿងទៅសន្យាស៊ីលុយស៊ីអីយើងមិនដឹងណាបាទវាមិនដឹងម៉េចបានវាទៅចូលជាមួយគេអញ្ចឹងអញ្ចឹងលោកបាទបាទខ្លួនបោះស្រាយមើលវាល្មិចនាំប្រជាពលរដ្ឋទៅវត្ថុអំណងទៅទៀមទាប្រាក់ខែដល់ពេលហើយវាទៅនាំគេឯណានាយករដ្ឋមន្ត្រីហ៊ុនសែនអើយចុះជិញទៅរួចហើយស្កាត់ចាស់ចរចាទៅចូលជាមួយគេបាត់ទៅវាមិនដឹងមានរឿងអីហ្នឹងលោកមិនអាចបាទបាទអរគុណលោកមីចបានសួរសំណួរហើយយើងសុំមួយទៀតចុងក្រោយគឺ012ដើម្បីឲ្យវាទុកឲ្យវាគ្មិនគាត់បកស្រាយអាឡូជំរាបសួរបាទឥឡូវអ្នកសួរបាទសូមឈ្មោះផងបាទខ្ញុំជាវិទ្យការសួរបាទខ្ញុំសួរលោកវិញខ្មែរខ្ញុំសុខស្រួលខ្ញុំឈ្មោះអីសៀបាទជាបាទបាទបាទខ្ញុំចង់ចូលរួមខ្លះដែរទៅរឿងបាតកម្មហ្នឹងអើខ្ញុំចាប់ប្រមតន់ចំណុចមួយលោកលន់បាននិយាយដំបូងគឺថងវិជាវិធុវិជាវិធុបាទអឺសម្រាប់នយោបាយក្នុងប្រទេសរបស់យើងណាគោលនយោបាយដែលធ្វើនៅក្នុងប្រទេសកម្ពុជាវិជាយើងហ្នឹងគឺមានតែ3ទេទី1គណៈបព្វជិជនកន្លងទី2កន្លងមកគណៈបព្វជិជនគ្រូជាតិហ្នឹងហើយទី3តាមអត្តពន្ធដើម្បីជួយទៅតៃប៉ុន្តែយើងមើលលក្ខណៈពោទាំង3ហ្នឹងអ្នកដែលធ្វើនយោបាយជាប្រធតអ្នកដែលធ្វើនយោបាយដើម្បីចង់បានលក្ខណៈធំលក្ខណៈហ្នឹងគឺមានតែពោ2ទេគឺគណៈបព្វជិជនហើយនិងគណៈដែលគេរំលាយហ្នឹងបាទយើងហើយបានយើងហ៊ានយើងតាមដាននយោបាយយើងដឹងថាធ្វើគណៈបព្វធ្វើនយោបាយបែបម៉េចអាហ្នឹងរឿងជាប្រធតហើយបានយើងដឹងពីព្រោះការធ្វើនយោបាយសុំទម្លាក់ឆ្នោតគ្នាហ៊ុនហែងនេះលាបពោកនេះចោតគ្នាវាយប្រហារគ្នាសុទ្ធតែជារឿងប្រយោជន៍តខ្លួនរឿងទម្លាក់ឆ្នោតព្រោះតែអាហ្នឹងជាប្រធតទេដើម្បីប្រយោជន៍តខ្លួនហ្នឹងបាទត្រង់មួយទៀតត្រង់ចំណុចហ្នឹងរឿងច្បាប់បាតកម្មហ្នឹងប្រទេសយើងកន្លងមកគណៈបព្វប្រឆាំងបាតកម្មហ្នឹងវាមិនមែនជារឿងបាតកម្មផ្សារទៅវាជារឿងឆ្លៀតទៅធ្វើហង្សាអំពើហង្សានេះធ្វើឲ្យខូចសម្បត្តិគ្រប់សម្បត្តិសាធារណៈរបស់រដ្ឋហើយដល់ពេលអញ្ចឹងទៅវាមិនមែនជារូបភាពនៃការធ្វើបាតកម្មដល់ពេលគេមានអំណាចគេឃើញយើងជាឱកាសបែបហ្នឹងហើយអ្នកដែលធ្វើបាតកម្មត្រឹមត្រូវក៏វាពិបាកដែរពីព្រោះអីការធ្វើកន្លងមកគណៈបព្វប្រឆាំងធ្វើហ្នឹងវាធ្វើឲ្យខូចទីផ្សារបាតកម្មហ្នឹងមួយភាគធំណាស់អញ្ចឹងការធ្វើបាតកម្មមួយដល់ត្រឹមត្រូវហើយខ្ញុំយល់ឃើញថាមិនមែនអធិបាលខ្ញុំមិនទទូចទៅទៅពលអធិបាលទេប៉ុន្តែរឿងដែលយើងត្រឹមត្រូវយើងត្រូវធ្វើគឺយើងត្រូវច្បាប់បង្កឱកាសឲ្យប្រជាពលរដ្ឋធ្វើបាតកម្មគឺប្រកាន់តែជួនដំណឹងឲ្យអត់មានច្បាប់ទៅសុំឧបមាថាបាតកម្មតតល់ជាមួយអធិបាលខេត្តស្វាយខេត្តស្វាយក្រុងយើងទៅសុំច្បាប់វាអត់ត្រូវយើងគ្រាន់តែជួនដំណឹងទៅអាជ្ញាធរឲ្យរដ្ឋគឺធ្វើវិធានការដើម្បីទប់កាត់តាធ្វើបាតកម្មដើម្បីកុំឲ្យបំផ្លាញតតមករដ្ឋបាទហើយមួយទៀតរឿងការនិយាយរិះគន់វាជារឿងមួយប៉ុន្តែជារឿងលេបពណ៌ចោតគេអាយ៉ងវាជារឿងមួយទៀតវាមិនមែនជារឿងបញ្ចេញមតិរឿងលេបពណ៌ទេមិនមែនរឿងរិះគន់ទេ
អឺរឿងទៀតនិយាយដូចគ្នាមិនដូចគ្នាវាអត់សំខាន់ទេសំខាន់យើងមិនអត់ដូចជារឿងមានស្រីហើយរឿងមានប្រពន្ធពីរនៅក្នុងគណៈបកក្នុងអចិន្ត្រៃយ៍ជាដើមរឿងចោតគេនេះនោះកាត់កោះត្រង់យកលុយនោះគឺថាវាជារឿងពិតអត់រឿងពិតមិនមែនរឿងនេះពោទេតែវាអត់ពិតណាហើយរឿងដែលគេនិយាយរិះគន់គណៈបកហ្នឹងវាមានស្រីញីវាមានបកពួកយកខ្សែស្រឡាយយកកូននៃចូលក្នុងអចិន្ត្រៃយ៍ញ៉ៃញ៉ៃពុកលុយមានស្រីវាមានមែនណាហើយកន្លងមកគឺខាងខំស្រីហ្នឹងក៏បានដឹងដែរគឺរឿងវិសិទ្ធមែនណាបើវិសិទ្ធមែនគេនិយាយដូចគ្នាទៅចោតគេអាយ៉ងអាមិនជាត្រូវអាចឹងលក្ខណៈដែលយើងអត់ផ្លៃធ្នូយើងអត់ត្រឹមត្រូវបែបហ្នឹងយើងទៅចោតគេប្រព្រឹត្តចង់តែបែកបន្តិចលោកជាចង់មកដូរមកទៅខាងយើងជំនួសយើងពាក់ព័ន្ធទៅនឹងសិទ្ធបាតកម្មបាទហើយបាទបាទបាទអរិយអរគុណហើយយើងទុកឱកាសឲ្យវាគ្មិនបកស្រាយហើយពីព្រោះថាអ្វីដែលសមាគមអាត់ហុកតែងតែលើកយកសិទ្ធិពលរដ្ឋដើម្បីមកពិភាក្សាដើម្បីឲ្យពលរដ្ឋនឹងយល់ដឹងអំពីសិទ្ធិផនគាត់តើស្គាត់មានសិទ្ធិយ៉ាងម៉េចកម្រិតណាហើយអាជ្ញាធរនឹងមានសិទ្ធិយ៉ាងម៉េចក្នុងការដោះស្រាយជូនគាត់ដើម្បីឲ្យសង្គមយើងនឹងអាចរស់នៅបានទាំងអស់គ្នាសុខដុមរមនានឹងមានន័យថាមិនមានន័យថាម្នាក់មានសិទ្ធិម្នាក់អត់សិទ្ធិទេវាទាល់តែមានសិទ្ធិទាំងអស់គ្នាហើយឲ្យគាត់យល់ដែរបើម្នាក់យល់ពីសិទ្ធិហើយម្នាក់ទៀតមិនយល់ក៏មិនដឹងធ្វើម៉េចដែរឧទាហរណ៍ថាតកណាទៅស្រុកគេខ្ញុំលើកឧទាហរណ៍ថាតកណាតាគេមើលពេលខ្លះមហូបគេដឹងហ្មងតែគេដាក់ចានមកតែគេដាក់ចង្កឹះគេច្បាស់តែមានស្អីចាប់ចង្កឹះតែគេដាក់ក្បិតមកមានប្រហែលជាមានស្អីសម្រាប់ហាន់ណាយើងសប្ថ្ងៃនេះនៅស្រុកយើងវាអត់ទាន់យល់ទេអញ្ចឹងហើយបានគ្នាពេលខ្លះនៅពេលដែលគាត់មិនយល់យើងពិបាកក្នុងការដាក់ទោសគាត់ណាហើយដូចប្រិយមិត្តដែលទូរស័ព្ទចូលពេលខ្លះលោកថាមិនយល់ប៉ុន្តែពេលដែលលោកសួរមកវាគ្មិនពេលដែលលោកផ្ដល់មតិយោបល់ហាក់ដូចជាអត់យល់ដូចគ្នាបានតែមានការរិះគន់អញ្ចឹងហើយបានជាសមាគមអាត់ហុកតែងតែយកនៅគេហៅថាសិទ្ធិសំខាន់ៗដែលពលរដ្ឋកំពុងអនុវត្តដែលមានចែងនៅក្នុងច្បាប់ទាំងច្បាប់ជាតិទាំងច្បាប់អន្តរជាតិនឹងយកមកដើម្បីពិភាក្សាហើយនឹងបកស្រាយហើយនឹងឲ្យមានការចូលរួមពិភាក្សាផ្ដល់មតិយោបល់ដើម្បីធ្វើយ៉ាងម៉េចឲ្យសង្គមយើងនឹងអាចទទួលយកបានទាំងអស់គ្នាហើយនៅក្នុងនោះឯងក៏យើងចង់បាននៅពេលដែលលោកចាំងចិត្តមកវិទ្យាកសាំងលោកបានថាច្បាប់យើងល្អណាប៉ុន្តែការអនុវត្តជាក់ស្ដែងអត់មានលើតើយើងធ្វើម៉េចហើយកន្លងមកយើងមើលនៅក្នុងរដ្ឋធម្មនុញ្ញឬមួយក៏ការបកស្រាយទាំងឡាយយើងអត់ទាន់ឃើញមានច្បាស់លាស់ទេហើយអ្នកបកស្រាយតែងតែបកស្រាយទៅយកតែខាងឈ្នះខ្លួនឯងជួនកាលបកស្រាយយកត្រូវខ្លួនឯងហើយយើងមើលវានៅមានខ្វះចន្លោះនៅក្នុងគេហៅក្រមប្រឹក្សាធម្មនុញ្ញដែលបកស្រាយពីច្បាប់ខ្លឹមសារច្បាប់នៅក្នុងបាតកម្មឧទាហរណ៍ថាបើសិនជាមានរឿងអីកើតឡើងនៅស្រុកគេខ្ញុំធ្លាប់ទៅរៀននៅស្រុកគេដែរនៅឡំងដែរអីដែរនៅពេលដែលមានអីកើតឡើងនៅក្នុងប្រទេសមួយហ្នឹងទៅគេមានអ្នកច្បាប់គេមកពិភាក្សាតែម្ដងគេយល់មិនអីមិនដើម្បីឲ្យពលរដ្ឋគេយល់ហ្មងប៉ុន្តែនៅស្រុកយើងនៅពេលដែលមានរឿងកើតឡើងវាអត់បានមកបកស្រាយទេវាចែងតែបកស្រាយចោតទៅម្ខាងហ្មងដូច្នេះហើយដែលធ្វើឲ្យសង្គមយើងវាអត់មានអ្នកនៅកណ្ដាលដើម្បីរយុទ្ធធរជូនជនរងគ្រោះចំណុចនេះដែរខ្ញុំចង់សួរទៅលោកអំសមាសដែរពាក់ព័ន្ធទៅនឹងការ
សំណួររបស់នៃប្រិយមិត្តដែលអ្នកខលចូលហ្នឹងណាហើយនៅក្នុងនោះដែរខាងខ្ញុំអ្នកសម្របសម្រួលក៏ចង់បានដែរចង់បានអនុសាសន៍អ្វីដែលដើម្បីធ្វើឲ្យសិទ្ធិបដកម្មកោតកម្មដោយអហិង្សាហ្នឹងត្រូវបានយកមកដោះស្រាយដោះស្រាយហើយឲ្យមានការការពារទាំងអ្នកដែលទៅធ្វើបដកម្មហ្នឹងអាជ្ញាធររដ្ឋត្រូវតែមានកាតព្វកិច្ចការពារគាត់ហើយអាកោតកម្មបដកម្មហ្នឹងគឺគាត់ធ្វើដោយសេរីភាពព្រោះគាត់បាននិយាយឲ្យថាគាត់ធ្វើបដកម្មដោយអហិង្សាណាអញ្ចឹងអាជ្ញាធររដ្ឋត្រូវតែដោះស្រាយជូនគាត់ការពារគាត់ដោយច្បាប់អញ្ចឹងតើធ្វើយ៉ាងម៉េចពាក់ព័ន្ធនឹងប្រិយមិត្តដែលសួរចូលក៏ដូចតែគ្នាដែរអញ្ចឹងខ្ញុំចង់សួរទៅលោកអមសម្បត្តិតើលោកគួរតែមានអនុសាសន៍អ្វីដើម្បីបកស្រាយដល់ទៅប្រិយមិត្តអ្នកកលចូលបាទបាទតើមុននឹងខ្ញុំសំលើកចំណុចចាប់ផ្ដើមហើយនឹងចំណុចបន្តមកបាទយើងបើយើងនិយាយអំពីគោលការណ៍ស្មារតីនៃច្បាប់ណាគឺបើយើងនិយាយអំពីច្បាប់ស្ដីបាក់ពីបាតកម្មដោយសន្តិវិធីនេះគឺជាការជាច្បាប់មួយត្រូវអនុវត្តលើបុគ្គលទាំងអស់ដោយស្មើភាពគ្នាណាក្នុងលក្ខណៈមួយបានន័យថាលុបបំបាត់នៃការរើសអើងផ្សេងផ្សេងបាទអញ្ចឹងអាការលុបបំបាត់លើការរើសអើងផ្សេងផ្សេងនេះបានន័យថាសិទ្ធិធ្វើបាតកម្មដោយសន្តិវិធីគឺជាសិទ្ធិដែលមនុស្សទាំងអស់គួរតែត្រូវទទួលបានដោយស្ម័គ្រចិត្តបានន័យថាដោយក្តីរីករាយដោយមិនមានការប្រកាន់ពូជសាសន៍ភេទទស្សនៈនយោបាយបាទឬក៏ការរើសអើងនិន្នាការក្នុងហេតុផលផ្សេងផ្សេងទេអានេះគឺជាគោលបំណងនៃច្បាប់ហើយបើតាក់តងដោយលោកចិត្តនិយាយអំពីច្បាប់ដែលល្អប៉ុន្តែដូចខ្ញុំលើកពីមុនថាច្បាប់នេះវាមិនទាន់ល្អទេបាទព្រោះច្បាប់ដែលល្អយើងឃើញនៅប្រទេសដែលគេប្រកាន់លទ្ធិជាតិបតៃតាក់តងដូចជាច្បាប់បដកម្មដោយសន្តិវិធីអីនេះគឺគេចាយមកគឺគោលបំណងរបស់គេគឺការពារនឹងលើកកម្ពស់សិទ្ធិសេរីភាពរបស់ពលរដ្ឋតាមរយៈនៃការសម្ដែងមតិនិងការជួបជុំបាទអញ្ចឹងអាច្បាប់នឹងដូចលោកសុកសានលើកឡើងថាគេមានការជជែកដេញដោលហើយគេមានពិគ្រោះទៅដល់ពលរដ្ឋគេហ្នឹងហើយអាភាសាជជែកហ្នឹងដើម្បីពលរដ្ឋនឹងយកមកពិចារណាដូចយើងនៅក្នុងសភាហ្នឹងណាលោកសុកសភានៅពេលដែលគេអនុម័តច្បាប់ហ្នឹងទៅគេជជែកគ្នាមានតានេះមានតានេះដើម្បីអាហ្នឹងជាការពង្រីកឲ្យពលរដ្ឋចូលបាទបាទហើយពលរដ្ឋក៏មានសិទ្ធិចូលរួមក្នុងហ្នឹងដែរអញ្ចឹងច្បាប់ដែលគេកើតចេញមកហ្នឹងគឺក្នុងបំណងផលប្រយោជន៍ពជាបរតផលប្រយោជន៍សង្គមជាតិរបស់គេអញ្ចឹងអាច្បាប់នឹងវាអត់មានកលៈទេសៈនៃការអនុវត្តទេបើន័យថាវាទេថាទេរហូតទៅដល់បរិបត្តិដែលវាផ្លាស់ប្ដូរខ្លាំងទៅបានគេធ្វើការប៉ុន្តែផ្ទុយទៅវិញនៅស្រុកខ្មែរខ្ញុំសង្កេតឃើញណាបើយើងមើលទៅរដ្ឋធម្មនុញ្ញនៅក្នុងពិភពលោកដែលមានអ្នកណាធ្វើវិសោធនកម្មច្រើនដូចកម្ពុជាយើងនេះបាទព្រោះច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់កំពូលគេមិនងាយប៉ះទេជាច្បាប់គោលប៉ុន្តែយើងវិសោធនកម្មច្រើនដោយសារអីដោយសារតែរឿងសន្តិភាពនយោបាយបាទហើយមួយទៀតយើងឃើញថាច្បាប់ដែលចាយមកទោះបីជាមានការរិះគន់មានការអីប៉ុន្តែនៅតែបន្តនៃការអនុម័តក្នុងការចេញអញ្ចឹងអាច្បាប់នឹងមានមាត្រាមួយចំនួនវាធ្វើឲ្យរដ្ឋបတ်សារីភាពនេះវាប៉ះពាល់ដល់វាហាក់ដូចជាផ្ទុយអំពីគោលបំណងគោលការណ៍នៃច្បាប់ក្នុងការលើកកម្ពស់និងការពារសិទ្ធិរបស់
ប្រជាពលរដ្ឋណាបាទអាហ្នឹងគឺអញ្ចឹងអញ្ចឹងក្នុងការដែលយើងមើលនឹងបាតកម្មនេះយើងឃើញថាតំណោះគ្នាហ្នឹងគឺនៅក្នុងការបកស្រាយហ្នឹងហើយបាទបាទឧទាហរណ៍ថាឥឡូវសម្ដាប់ធ្នាប់សាធារណៈវប្បធម៌ប្រពៃណីល្អណាដែលធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខសុខភាពបកស្រាយមួយមកថាចាក់អាប៉ះពាល់ដល់ទំនៀមទម្លាប់ប្រពៃណីល្អហ្នឹងស្អីខ្លះបាទដាក់មកបាទនេះអ្នកណាដែលបកស្រាយយើងអាចថាស្នើសុំទៅតុលាការកំពូលឬក៏ក្រុមប្រឹក្សាធម្មនុញ្ញឲ្យមានការបកស្រាយជាគោលមកដើម្បីឲ្យអាជ្ញាធរណាលោកមើលឃើញការអនុវត្តពីព្រោះទោះបីជាមានការណែនាំសភៅណែនាំពីក្រសួងមហាផ្ទៃតទៅនឹងការធ្វើបាតកម្មនឹងក៏ដោយក៏អាការបកស្រាយនឹងអត់បានច្បាស់លាស់ច្បាស់លាស់អញ្ចឹងអាជ្ញាធរស្រែកគាត់យល់ខូចស្រែកគាត់បកស្រាយអញ្ចឹងវាធ្វើឲ្យប៉ះពាល់ហើយអញ្ចឹងខ្ញុំគិតថាហ្នឹងបើមានការចឹងអល់បង្ហាញបកស្រាយពីតឡាខាកពូឬក៏ពីក្រុមប្រឹក្សាធម្មនុញ្ញឲ្យច្បាស់លាស់គឺវាអត់អត់ដំណោះនឹងគ្នាទេហើយវាអាចនឹងមានសេរីភាពច្រើនដែរបាទសូមអរគុណលោកខ្ញុំសម្អាតខ្ញុំក៏ចង់ដឹងដែរពាក់ព័ន្ធទៅនឹងតតើវាមានអនុសាសន៍អ្វីដើម្បីបញ្ជាការធ្វើកោតកម្មបាតកម្មដោយសន្តិវិធីនឹងត្រូវបានដោះស្រាយហើយគ្មានហិង្សាគ្មានចាចោតប្រកាន់គ្មានការលាបពណ៌នៅក្នុងនោះខ្ញុំចង់ឲ្យលោកមេធាវីបកស្រាយមើលតិចមើលថាតើធ្វើម៉េចបាទសូមអរគុណហើយក៏សូមអរគុណដែរទៅដល់ប្រិយមិត្តដែលគាត់ខលចូលហើយគាត់បានដូចជាការដែលគាត់បាននៅបញ្ចេញនូវទស្សនៈឬក៏គំនិតប៉ុន្តែអ្វីដែលជាគោលបំណងធំបំផុតរបស់កម្មវិធី VOC ថ្ងៃនេះគឺយើងអត់សម្ដៅទៅលើនិកិននិកាគណៈបញ្ញោបាយឬក៏តេតឹងទៅនឹងបនិបនោះឬក្រុមនេះក្រុមនោះទេអ្វីដែលវាគ្មិនក៏ដូចជាអ្នកសម្របសម្រួលប្រកាសកម្មវិធីថ្ងៃនេះគឺគោលម្ដងមួយគឺយើងចង់បកស្រាយច្បាប់ប្រតើការអនុវត្តច្បាប់នៅមានចំណុចខ្វះខាតគឺយើងដូចជាសារមួយផ្ញើទៅឬក៏ជូនទៅអង្គភាពពាក់ព័ន្ធឬក៏ថាក្រសួងពាក់ព័ន្ធដើម្បីឲ្យគាត់ធ្វើការកែតម្រូវឬក៏កែសម្រួលនៅច្បាប់នោះដើម្បីឲ្យមានប្រទេសមួយអនុវត្តទៅវាទៅជាប្រទេសនីតិរដ្ឋហើយមានការគ្រប់ច្បាប់និងមិនប៉ះពាល់ទៅលើផលប្រយោជន៍ជាពលរដ្ឋបាទហើយទាក់ទងទៅនឹងអ្វីដែលថាអនុសាសន៍ទាក់ទងទៅនឹងការធ្វើបាតកម្មនិងដើម្បីឲ្យជាផុតពីការហៅថាប៉ះពាល់ឬក៏ទៅផលប្រយោជន៍នឹងខ្ញុំសូមបញ្ជាក់ដែរថាខ្ញុំសូមថយក្រោយបន្តិចហើយក៏សូមបន្ថែមទៅនឹងការបកស្រាយរបស់លោកអឹមសមាដែរតើតន្តឹងគេហៅថាវិសាលភាពនៃការអនុវត្តច្បាប់ហ្នឹងអញ្ចឹងខ្ញុំសូមបញ្ជាក់ថាតើតន្តឹងនឹងច្បាប់ដែលជាគោលធំបំផុតសម្រាប់ធ្វើការអនុវត្តលើច្បាប់ផ្សេងៗទៀតហៅថាច្បាប់ពិសេសនោះគឺក្រមនីតិវិធីរដ្ឋប្រមត្តហ្នឹងហើយដែលអនុវត្តលើច្បាប់ផ្សេងៗទាំងហើយបើយើងនិយាយមើលស្មារតីនៃច្បាប់នៃក្រមវិញគឺគេមិនសំដៅទៅលើភេទពណ៌សម្បុរពុជសាសឬនានានយោបាយណាមួយទេហើយក៏គេមិនសំដៅទៅលើវ័យឬអាយុនឹងលើភេទដែរបាទណាប៉ុន្តែគេមានការបែងចែកពីការទទួលខុសត្រូវនៃការអនុវត្តទោះហ្នឹងហើយចំពោះតកតងទៅនឹងការដែលថាតើធ្វើដូចដេចដើម្បីឲ្យការធ្វើបាតកម្មនឹងមិនមានហិង្សាខ្ញុំគិតថាជាទូទៅរាល់ការធ្វើបាតកម្មនេះខ្ញុំមិនសំដៅទៅលើខាងនយោបាយទេគឺសំដៅទៅលើប្រជាពលរដ្ឋដែលគេគាត់ទាមទារ
ពាក្យហើយអ្វីដែលទាមទារគឺវាដូចយើងបញ្ជាក់ចឹងវាមានចែងនៅក្នុងវិត្រា51នៃរដ្ឋធម្មនុញ្ញហើយគឺគាត់មានសិទ្ធិទាមទារមានសិទ្ធិធ្វើបណ្ដឹងមានសិទ្ធិអីដើម្បីឲ្យនេះនឹងជួយធ្វើការដោះស្រាយគាត់ហើយស្ថាប័នតុលាការក៏ជាស្ថាប័នមួយសំខាន់ដែរក្នុងការដោះស្រាយបញ្ហាវិវាទព្រោះវាមានចែងច្បាស់ក្នុងរដ្ឋធម្មនុញ្ញថារាល់តកទៅទៅនឹងការដោះស្រាយវិវាទទាំងអស់គឺត្រូវគេឲ្យផ្ដាល់ទៅឲ្យស្ថាប័នតុលាការហើយតកទៅនឹងបាតកម្មនេះដូចខ្ញុំបញ្ជាក់ចឹងថាប្រសិនបើអង្គការរដ្ឋគាត់មានការយកចិត្តទុកដាក់ផ្ដល់នៅសេវាអ្វីដែលជាតម្រូវការរបស់គាត់អ្វីដែលជាបញ្ហារបស់គាត់ឲ្យបានគ្រប់នេះខ្ញុំគិតថាប្រហែលជាមានបាតកម្មកើតឡើងទេបាទណាព្រោះគាត់បានគ្រប់ហើយប៉ុន្តែអ្វីដែលមិនទាន់ទទួលបានអ្វីដែលគាត់ការទាមទាររបស់គាត់ឲ្យអង្គការសង្គមរបស់យើងអត់យកចិត្តទុកដាក់ណាដែលធ្វើឲ្យគាត់មានហៅថាប្រមូលផ្ដុំគ្នាដើម្បីធ្វើបាតកម្មហើយតកតងនឹងការអនុវត្តច្បាប់បាតកម្មដែរបើយើងមើលទៅដូចខាងលោកអំសំអាងវិសាសអញ្ចឹងវាមាននៅចំណុច3ដែលខ្ញុំមើលឃើញទី1ដូចជាការអនុវត្តមានការផ្ទុយគ្នាទី2តកតងទៅនឹង1ថាការសុំច្បាប់1គឺការជូនបណ្ដឹងហើយអ្វីមួយទៀតដែលសំខាន់នោះគឺតកតងនឹងច្បាប់ហ្នឹងយើងមើលតកតងនឹងគេថានៃច្បាប់បាតកម្មទាំងមូលហ្មងយើងអត់ឃើញមានចំណុចណាមួយដែលថាធ្វើបដកម្មនឹងត្រូវកម្រិតគាត់ទៅប្រមាណហើយធ្វើឲ្យកម្រិតរបៀបបិចដែលត្រូវធ្វើឲ្យធ្វើនោះធ្វើរបៀបបិចអត់មានទេវាអត់មានទេវិធីនៃការធ្វើឲ្យគាត់ធ្វើបដកម្មនេះអញ្ចឹងហើយដល់ពេលអញ្ចឹងឬពេលដែលប្រជាពលរដ្ឋគាត់ចាប់ដើមធ្វើគាត់មានអាការបកស្រាយរបស់គាត់ទៅយកបកស្រាយទៅតាមអ្វីដែលគេថាតាមទំនោរឬក៏តាមការយល់ឃើញការយល់ឃើញឬក៏តាមអ្វីដែលគាត់ថាអេអានេះមើលទៅវាមិនសមអានេះខ្ញុំចង់ដូចខាងលោកអំសាគាត់ថាសូមឲ្យមានការបកស្រាយពីជីវិធម្មនុញ្ញភាពប៉ុន្តែខ្ញុំគិតថាបើតាក់ទងទៅនឹងការមុននឹងចេញច្បាប់មួយគឺជាពិសេសគឺឧត្តមក្រមសាឬក៏ធម្មនេះហ្នឹងគឺគាត់បានពិនិត្យច្បាស់តាក់ទងថាតើច្បាប់នោះចេញទៅវាប៉ះពាល់ឬទៅដល់ការបម្រើឬការអនុវត្តច្បាប់វាប៉ះពាល់ទៅដល់សង្គមសាធារណៈដែរឬអត់បាទណាហើយចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍ដែរគឺថាពេលខ្លះដូចជាករណីមួយដែលយើងមិនសុំបើកជំងឺកញ្ចក់តិចដូចជារឿងច្បាប់អង្គការសង្គមស៊ីវិលអញ្ចឹងបាទទោះបីតាយើងមានការរិះគន់សុំឲ្យមានការកែសម្រួលនឹងមាត្រាមួយចំនួនដោយសារថាអង្គការសង្គមស៊ីវិលដែលគាត់ធ្វើទៅគាត់មិនរកប្រាក់ចំណេញហើយគាត់ថាអានោះវាប៉ះពាល់រដ្ឋបတ်សេរីភាពប៉ុន្តែអ្វីដែលជាខមមិនឬក៏ថាជាការព្រួយបារម្ភឬមួយហ្នឹងគឺអត់ត្រូវបានថានិយាយទៅទីអ្នកដែលគាត់អ្នករៀបចំច្បាប់ហ្នឹងគាត់យកចិត្តទុកដាក់ឬក៏ធ្វើការកែតម្រង់ទៅលើអាអ្វីដែលជាការបញ្ហារបស់ដែលអង្គការសង្គមស៊ីវិលហ្នឹងគាត់គិតថាជាពីប៉ល់ប៉ះពាល់ដល់គាត់ទេអញ្ចឹងដូចខ្ញុំគិតថាបើសិនជាករណីវាកើតយើងបង្កើតច្បាប់ណាមួយហើយឲ្យមានការចូលរួមឬក៏មានការអាចជ័យពិសាដេញដោលឬក៏ពីអង្គការសង្គមស៊ីវិលឬក៏អង្គការដៃគូពាក់ព័ន្ធមួយចំនួនដើម្បីឲ្យតកតងទៅនឹងពិនិត្យទៅមើលអាធម្មនុញ្ញភាពដើម្បីមុននឹងការអនុវត្តដើម្បីឲ្យយកទៅដាក់ជាច្បាប់ដើម្បីអនុវត្តនោះខ្ញុំក៏គិតថាជាការល្អមែនទែនហើយវាអាចវាជាការតកតងទៅនឹងអាការប៉ះពាល់ក៏វាមានតិចដែរបាទសូមអរគុណបាទអរគុណលោកមេធាវីដែលបកស្រាយពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាយើងគេហៅថាទៅតែនឹងបើយើងនិយាយទៅថាយើងប្រកាន់នៅរបបប្រជាធិបតេយ្យក៏ប៉ុន្តែការអនុវត្តច្បាប់នៅមានកម្រិតដោយសារយើងមើលទៅឃើញកន្លងមកនៅពេលដែលការចោតប្រកាន់លើអ្វីមួយខ្ញុំមើលឃើញតែខាង
៏មានអ្នកច្បាប់ធ្វើម៉េចដើម្បីឲ្យទីហោរថាគាត់មិនមែនចង់ខុសទេខ្ញុំមើលទៅឃើញប្រជាជនដែលឡើងមកតវ៉ាគាត់អត់ចង់មកទេប្រហែលជាមានការដោះស្រាយមិនពេញលិញឬមួយក៏អ្នកខាងលើចេះតែសន្យាទៅទៅដល់ក្រុមអាក្រុមដោះវាមិនចេញព្រោះអាថ្នាក់ជាតិអ្នកឲ្យទៅក្រុមហ៊ុនឯកជនហើយឲ្យអាថ្នាក់ក្រោមជាតិដោះស្រាយដោះវាមិនចេញទេអញ្ចឹងទួលអាថ្នាក់ជាតិចុះទៅដោះតម្រង់ទៅវាចប់បាត់ហើយហើយខ្ញុំក៏ដល់ទីបញ្ចប់ក៏សូមអរគុណដែរពាក់ព័ន្ធទៅនឹងប្រិយមិត្តដែលបានទូរស័ព្ទចូលរួមក្នុងកម្មវិធីសិទ្ធិមនុស្សដែលរៀបចំដោយសមាគមអាថុកហើយមតិទស្សនៈដែលប្រិយមិត្តទូរស័ព្ទចូលមិនឆ្លុះបញ្ចាំងអំពីកម្មវិធីសមាគមអាថុកទេហើយសមាគមអាថុកលើកទឹកចិត្តដល់អ្នកដែលទូរស័ព្ទចូលដើម្បីផ្ដល់មតិយោបល់ដើម្បីធ្វើម៉េចឲ្យសង្គមយើងឲ្យពលរដ្ឋនិងអាជ្ញាធរមានសិទ្ធិដូចគ្នាហើយយើងក៏ដល់ទីបញ្ចប់ដែរហើយក៏សូមជម្រាបលាប្រិយមិត្តទាំងអ្នកស្ដាប់វិទ្យុ VOC ជាទាំងអស់គ្នាហើយក៏ជួបគ្នានៅសប្ដាហ៍ក្រោយសូមអរគុណបាទ